បាទនេះចាប់បានចៅមួយហើយនៅព្រំដែនជួរមុខខាងទិស333នៅខាងកើតប្រាសាទព្រះវិហារយើងណាឥឡូវចាប់បានចៅមួយហើយនេះបានដេកបានពូននេះមើលមុខវាច្បាស់ហ្នឹងឯងប្រាសាទហ្នឹងដេកទៅច្រឡំជើងឲ្យទៅបានដេកបានពូននេះឥឡូវចាប់បានមួយហើយនៅទៀតមិនទាន់អស់ទេអានេះដ្រូនណាមុខពីវិជាការគោ5អានេះវាសំខាន់ជាងទាហានមកស្មើជើងទៀតអានេះណាវាសង្កេតការវាមើលចំណុចយើងឲ្យវារាយការវាអាចវាយលុកយើងស្មើណាក៏បានដែរកងអនុសនាធមទី5នៅកងអនុសនាធមទី5នៅទិស333ឥឡូវចាប់បានមួយហើយនៅវេលាម៉ោងប្រហែលជា3កន្លះទើបចាប់បាននេះថ្ងៃណាថ្ងៃម៉ានហើយថ្ងៃទី1 2ថ្ងៃទី2ខែ6យើងហ្នឹងឆ្នាំ2025យើងហ្នឹងបាទសាតាវាណាខ្ញុំអត់ល្ងុយងោករាល់ថ្ងៃហ្នឹងមើលពោះមើលមុខវាអានេះដូចតាយើងគឺប្រហោះលេងតាមនេះអ្នកមានគេមានលុយទិញប្រហោះលេងអញ្ចឹងហ្នឹងវាដូចតែគ្នាណាចុកខ្នងឈឺចង្កេះបញ្ហាក្រពះពោះវៀនរ៉ាំរ៉ៃគេមិនសូវលក់កម្លាំងចុកសោយឧស្សាហ៍ឈឺកុកខ្យល់ញឹកញាប់និងបញ្ហាសុខភាពជាច្រើនមុខទៀតសូមណែនាំបងប្អូនពិសាទឹកយិនសិនម៉ាក់អ៊ីអាចជួយសម្រួលសម្រាលអាការៈជំងឺរបស់បងប្អូនបានផលិតផលសក់ពីប្រទេសកូរ៉េបងប្អូននៅថ្ងៃទី2ខែមិថុនាឆ្នាំ2025យើងនេះមានករណីកងទ័ពថៃបានបង្ហោះដ្រូនចូលមកទឹកដីកម្ពុជារបស់យើងសំណួរសួរថាបង្ហោះមកធ្វើអីបងប្អូនគេបង្ហោះមកស៊ើបការគេបង្ហោះស៊ើបការដើម្បីចង់ដឹងអំពីស្ថានភាពអំពីស្ថានភាពកងទ័ពរបស់ខ្មែរយើងចោះអ្នកស៊ើបការពីកម្ពុជាធ្វើអីបើអ្នកឯងខ្លាំងសឹងអីហ្នឹងអ្នកឯងចង់តែធ្វើសង្គ្រាមហ្នឹងអ្នកឯងខ្លាំងណាស់អ្នកឯងសុទ្ធតែត្រៀមកងទ័ពត្រៀមគ្រឿងសភាវុធចាំបាច់ស៊ើបការពីកម្ពុជាធ្វើអីក្រែងអ្នកឯងខ្លាំងអីហើយការធ្វើបែបនេះជាការបំពានអធិបតេយ្យភាពរបស់ប្រទេសកម្ពុជាយ៉ាងណាមិញយើងចាប់បានចុះបើយើងចាប់អត់បានបងប្អូនគេតាមដានដឹងអំពីស្ថានភាពរបស់យើងទាំងអស់ចំណុចនេះអ្នកបានលេងខូចគេខ្លាំងមែនទែនយ៉ាងណាមិញបងប្អូនគេថាគេគ្រាន់បើហើយនោះតែគេភ្លេចថាកម្ពុជាធ្លាប់ឆ្លងកាត់សង្គ្រាមច្រើនណាស់វីរៈកងទ័ពរបស់យើងមានបទពិសោធន៍ច្រើនណាស់មិនអ្នកអាចសុទ្ធតែចេះមើងងាយមិនអ្នកអាចសុទ្ធតែចង់ធ្វើសង្គ្រាមអ្នកអាចបំភ័យបានទេអ្នកត្រូវចាំរឿងមួយគ្រាន់តែវីរៈកងទ័ពរបស់យើងមិនចេះភ័យមិនចេះតក់ស្លុតហើយស្គាល់ភូមិសាស្ត្រច្បាស់ណាកម្ពុជាមានព្រៀបមួយចំណុចបាត់ទៅហើយអ្នកត្រូវចាំរឿងមួយទៀតណាវីរៈកងទ័ពរបស់ខ្មែរណាមានទឹកចិត្តខ្លាំងក្លាអង់អាចស្វាហាប់មោះមុតខ្លាំងបំផុតហើយហេតុអីបានជាខ្ញុំហ៊ាននិយាយអញ្ចឹងអ្នកឯងមកឈ្លានពានខ្ញុំណាអ្នកឯងចង់បានទឹកដីខ្ញុំប៉ិតណាស់អ្នកឯងចង់ឈ្នះប៉ុន្តែក្នុងនាមជាវីរៈកងទ័ពខ្មែរណាយើងមានទឹកចិត្តខ្លាំងជាងអ្នកឯង10ដងទៀតព្រោះអ្នកឯងចង់ឈ្នះសង្គ្រាមដើម្បីចង់បានទឹកដីប៉ុន្តែខាងខ្ញុំនេះវីរៈកងទ័ពខ្ញុំនេះមានភាពក្លាហានមោះមុតជាងអ្នកឯង10ដងទៅទៀតហេតុអីព្រោះពួកខ្ញុំហ៊ានធ្វើអ្វីគ្រប់បែបយ៉ាងដើម្បីការពារជាតិមាតុភូមិទឹកដីនិងប្រាសាទរបស់ខ្ញុំអ្នកឯងវាយចង់ឈ្នះតែខ្ញុំវាយដើម្បីការពារជាតិមាតុភូមិតម្លៃពីរនេះខុសគ្នាឆ្ងាយណាស់អ្នកត្រូវមកគ្រាប់ឬក៏ត្រូវរបួសតិចតួចអ្នកអាចត្អូញត្អែអ្នកអាចចូលពេទ្យប៉ុន្តែសម្រាប់វីរៈកងទ័ពខ្មែរនេះត្រូវកាន់តែធ្ងន់រត់ចូលកាន់តែខ្លាំងនេះអ្នកស្គាល់កងទ័ពខ្មែរឲ្យច្បាស់បើអ្នកស្គាល់មិនទាន់ច្បាស់ទេកុំចេះតែស្រែកបើអ្នកស្គាល់មិនទាន់ច្បាស់ទេកុំចេះតែចង់លោតកុំចេះតែចង់ហក់អីសោះវីរៈកងទ័ពខ្មែរមានបទពិសោធន៍ច្រើនណាស់អ្នកក៏ប្រហែលជាដឹងដែរហើយអ្នកក៏ធ្លាប់ខ្លាចវីរៈកងទ័ពរបស់ខ្មែរយើងដែរដូច្នេះកុំភ្លេចអីសោះប្រយ័ត្ននៅមិននៅយកជាល់ភ្នៅទៅត្បៀតក្លៀកប្រយ័ត្នតបៅមិនឈឺយកឈើទៅរុកនេះជាសារដែលខ្ញុំចង់ផ្ញើទៅកាន់កងទ័ពថៃក៏ដូចជាមេបញ្ជាការនៅភូមិភាគ2របស់ថៃផងដែរដែលកំពុងតែឈរជើងនៅតំបន់ប្រាសាទតាមាន់ធំប្រាសាទតាមាន់តូចប្រាសាទតាក្របីនិងតំបន់មុំបីជាដើមអរគុណបងប្អូនជម្រាបលា
ទឹកចិនសិនម៉ាអ៊ីទាំងសេរីចាស់និងសេរីថ្មីមិនមែនជាថ្នាំពេទ្យតែជាប្រភេទ supplement ដែលមានប្រសិទ្ធភាពខ្ពស់ជួយដល់អ្នកដែលកំពុងមានសុខភាពល្អនិងអ្នកដែលកំពុងតែមានសុខភាពទ្រុឌទ្រោមជួយពង្រឹងភាពស៊ាំរបស់សារពាង្គកាយជួយបង្ការការកើតជំងឺមហារីកជួយបង្ការការកើតជំងឺទឹកនោមផ្អែមជួយបង្ការជំងឺដាច់សរសៃឈាមខួរក្បាលជួយបន្សាបជាតិពុលក្នុងថ្លើមជួយដល់សន្លាក់ឆ្អឹងទប់ស្កាត់អាការៈឈឺខ្នងឈឺចង្កេះជួយដល់អ្នកដែលឧស្សាហ៍កោសខ្យល់វិលមុខឈឺក្បាលញឹកញាប់ពោតបាយមិនសូវបានសម្រានមិនសូវលក់ហេវហត់អស់កម្លាំងទន់ដៃទន់ជើងជួយដល់បញ្ហាក្រពះពោះវៀនហើមពោះទល់ខ្យល់ពិបាកបត់ជើងជំនួយទៅដល់ខួរក្បាលជួយដល់ការចងចាំបានល្អនិងជួយដល់បញ្ហាស្ត្រីដែលរាំងរដូវឬរដូវមកមិនទៀងនិងចូលរួមជំនួយដល់បញ្ហាផ្លូវភេទបុរសនារីឲ្យខ្លាំងបានយ៉ាងមានប្រសិទ្ធភាពជាផលិតផលរបស់ប្រទេសកូរ៉េដែលទទួលស្គាល់គុណភាពស្តង់ដារជាសកលពី FDA របស់សហរដ្ឋអាមេរិកមាន GMP មានការធានារ៉ាប់រងពីក្រុមហ៊ុនលំដាប់ពិភពលោក Samsung និង ISO 9001:2015ព្រមទាំងទទួលស្គាល់ដោយក្រសួងខ្មែរនិងកូរ៉េក្នុងមួយកេសពិសាបានពេញមួយខែពិសាមួយកញ្ចប់ក្រោយពេលបាយល្ងាចនឹងកាន់តែមានប្រសិទ្ធភាពរីឯទឹកចិនសិនសេរីចាស់តម្លៃត្រឹមតែ$38ឯទឹកចិនសិនសេរីថ្មីតម្លៃ$39ហ្វ្រីសេវាដឹកជូនពុកម៉ែបងប្អូនទូទាំងប្រទេសកម្ពុជាទំនាក់ទំនងទិញរាយនិងយកទៅលក់បន្តតាមរយៈ